ើញខ្ញុំនេះនៅរស់នៅក្នុងសង្គមមកគុណនិយមនេះវាមិនត្រូវទៅព្រោះមិនផ្លែផ្លាយជាស្រីផ្ទុយមកវិញត្រូវខិតខំឲ្យស្រីផ្លាយមកជាមិត្តភក្តិទើបជាការល្អប្រសើរហើយម៉ែអូនប្រពន្ធធ្លាប់បានប្រាប់យើងខ្ញុំនេះរួចហើយថាកុំឲ្យមកលេងឃើញគេលេងឲ្យមកលេងលេងសើចលេះលោះលេងសើចកលេះខេះកលេះខេះកុំឲ្យមកលេងសើចលេះលោះលេះលោះកុំឲ្យមកលេងសើចកលេះខេះកលេះខេះតាភីណាត់00ភីណាត់កុំលេងជាមួយអាជ្រូកឈឺកុំលេងជាមួយមន់ធ្លាក់ទឹកអូអត់បាននេះជ្រូកឈឺជ្រូកឈឺអូអត់បាននេះមន់ធ្លាក់ទឹកមន់ធ្លាក់ទឹកមេមេកន្ទ្រីមេមេចៅមេចៅ500មេមេតោកំណាច់តាដើរដាច់វងគេខ្វាយតាដើរដាច់វងគេធ្វើស៊ីតំបន់តំបន់គ្រោះថ្នាក់តំបន់គ្រោះថ្នាក់ប្រទេសជាតិក៏គ្រោះថ្នាក់តំបន់ក៏គ្រោះគ្រោះថ្នាក់តែតាមតម្លៃវាសិនទៅទៅតាមតម្លៃវាសិនទៅ